បាទនេះអ្នកបានផ្ដាច់សេវាកម្ម Digital ទាំងអស់បានដោយជោគជ័យបាទអញ្ចឹងហើយនៅក្នុងទូរស័ព្ទរបស់យើងលែងមានសេវាកម្មអីទាំងអស់បាទជំរាបសួរបងប្អូនដែលចូលមកកាន់ Channel TechPH ថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបផ្ដាច់សេវាកម្មដែលនៅក្នុងលេខទូរស័ព្ទរបស់យើងដែលធ្វើឲ្យវាស៊ីលុយទាំង3ប្រព័ន្ធបងប្អូនបាទវាងាយបងប្អូនអ្នកចូលមកកន្លែងតេនេះមកបាទបន្ទាប់មកចុចផ្កាយ12សុំទោសបងប្អូនត្រូវផ្កាយ1200ត្រង់ជ្រូកបាទបន្ទាប់មកបញ្ជូននេះបងប្អូនបន្ទាប់មកចុចយកលេខ2ចុច2មកចុច2ហើយចុចពាក្យសែននេះបាទបន្ទាប់មកចុចម្ដងទៀតចុចកន្លែងលុតបើកនេះចុចលេខ1ដាក់អក្សរកន្លែងនេះបងប្អូនមានអក្សរខ្មែរយើងនេះអក្សរឡាតាំងបាទបន្ទាប់មកចុចលេខ1បញ្ជាក់នេះបងប្អូនគេដាក់ថាអ្នកបញ្ឈប់សេវាកម្ម Digital ទាំងអស់សូមឆ្លើយតបបាទចុចលេខ1ដើម្បីបញ្ជាក់វាមកបាទនេះអ្នកបានផ្ដាច់សេវាកម្ម Digital ទាំងអស់បានដោយជោគជ័យបាទអញ្ចឹងហើយនៅក្នុងទូរស័ព្ទរបស់យើងលែងមានសេវាកម្មអីទាំងអស់ដែលថាធ្វើឲ្យវានេះបងប្អូនឲ្យវាកាត់លុយទាំងយើងបញ្ចូលទៅអត់បានធ្វើអីហងវាកាត់អស់លីងអត់បានដូរលីងបាទហើយសម្រាប់ SIM Smart ឬក៏ Cell Card ដូចតែគ្នាទេបងប្អូននេះមិញខ្ញុំដាក់ SIM 97ឥឡូវខ្ញុំសូមសាក SIM Smart ឲ្យបងប្អូនមើលផ្កាយ1200ត្រង់ជ្រូកនេះ Smart បងប្អូនអានេះ97បាទឥឡូវបញ្ជូនមកបាទប៉ុន្តែ SIM Smart លុតជាអក្សរអង់គ្លេសប៉ុន្តែចុចលេខ2ដូចគ្នាបងប្អូនចំណាំចុចលេខ2បាទបន្ទាប់មកចុចលេខ1សែនបន្ទាប់ទៀតចុចលេខ1ដើម្បីបញ្ជាក់ទៀតអញ្ចឹងចុចលេខមិនវងលេខ2លេខ1លេខ1បងប្អូនចាំតែប៉ុណ្្នឹងទៅបានហើយបាទសែនទៅបាទអូខេនេះ your number need to be activate to unsubscribe all the បាទ digital server មានន័យថាផ្ដាច់អស់ដូចអក្សរខ្មែរយើងមុនហ្នឹងទាំងបាទបើសិនជាបងប្អូនពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច like និង subscribe ផងបាទអរគុណបងប្អូនជម្រាបលាជួបគ្នាវីដេអូក្រោយHey kid, don't ever let them get inside your head. They'll tell you what to do in life instead of everything you know that you could get. Don't let them guide your life towards regret. I'll fight for what I love with every breath. My past is filled with things I won't forget. I use them all to push me to my best. So treat the worst of times just like a test. If only I could go back in time, I'd tell myself that everything will end up alright. Just push yourself, test yourself, figure out what you like, and find your limits, don't be rigid, always work towards a prime. Surround yourself with open minds, people can change your life. A few friends with intent can help you feel alive. Find a passion, take some action, and with a little time, just be patient, make a statement, try to enjoy your life. They'll try to kick you while you're down. They wanna rise up while you drown. They wanna fill your head with doubt. They're silently scared that you'll figure it out. I'll make it look like I'm losing, won't bother hiding my bruises. And when they finally think you're wounded, then it's your chance to be